វសិស្សចម្រើនបានសាកសួរថាតើព្រះពុទ្ធសាសនាជាសាសនាឬទេព្រោះមានអ្នកខ្លះថាព្រះពុទ្ធមិនមែនជាអ្នកបង្កើតសាសនាទេព្រះអង្គគឺជាអ្នកបង្រៀនមេរៀននៃការត្រាស់ដឹងតែប៉ុណ្ណោះតើលោកម្ចាស់គ្រូយល់យ៉ាងណារឿងសាសនាឬមិនមែនអានឹងអាស្រ័យទៅលើយើងយល់ពាក្យនឹងទៅទៀតណាពីព្រោះបើយើងសិក្សាពីពាក្យសាសនាដែលយើងធ្លាប់ប្រើដែលស្មើនឹងពាក្យអង់គ្លេសថា religion អញ្ចឹងព្រះពុទ្ធមិនមែនជាអ្នកសាសនារបៀបហ្នឹងទេតាមពិតព្រះអង្គត្រាស់ដឹងឡើងហ្នឹងគឺដើម្បីបើកផ្ងាមនុស្សដែលកំពុងជឿសាសនានឹងឯងដែលកំពុងជឿលទ្ធិផ្សេងបើនិយាយមែនទែនទៅពាក្យសាសនាដែលគេប្រើសពថ្ងៃបើនិយាយឲ្យត្រូវកម្រិតគឺស្មើនឹងពាក្យថាលទ្ធិជាលទ្ធិមួយជាវាទៈមួយជាការយល់ឃើញមួយរបស់ផ្នែកក្រុមណាមួយចឹងទៅប៉ុន្តែដល់តែយើងប្រែពីអង់គ្លេសមកជាខ្មែរប្រែពាក្យថាសាសនាថា religion ហ្នឹងជាសាសនាអញ្ចឹងថ្មឲ្យជាបទពិចារណាថាថ្មមិនថានរណាថានឹងខុសទេថាត្រូវប៉ុន្តែត្រូវក្នុងចំណុចដែលយើងគួរទទួលយកបានបើជាសាសនាដោយការបង្កប់បញ្ជាពីអាទិទេពអញ្ចឹងពុទ្ធសាសនាមិនមែនទេ Buddhism ហ្នឹងមិនមែនទេមិនអញ្ចឹងទេសាសនាដែលគេធ្លាប់ប្រើបាបនិងបុណ្យវានៅលើព្រះថាបាបគឺបាបព្រះថាបុណ្យគឺបុណ្យយើងគ្មានសិទ្ធិបដិសេធយើងគ្មានសិទ្ធិឆ្វេងយល់ដោយខ្លួនឯងទេដូចជាថានរណាជឿព្រះអាហ្នឹងព្រះនាំទៅដាក់ឋានសួគ៌បើមិនជឿព្រះអាហ្នឹងវាបាបបពួកអរិយបពួកមីអញ្ចឹងទៅហ្នឹងពាក្យថាសាសនាដែលគេធ្លាប់ប្រើក្នុងពិភពលោកឬក៏នៅក្នុងវចនានុក្រមក៏ដោយគឺវាជា belief វាជាជំនឿចំពោះ creator គឺជាជំនឿចំពោះអ្នកដែលបង្កើតនិងអ្នកដែលអាចផ្ដល់សេចក្តីសុខហើយនឹងអាចបំផ្លាញនិងអាចថែរក្សាហ្នឹងពាក្យសាសនាដែលគេធ្លាប់ប្រើបើយើងសួរថាតើពុទ្ធសាសនានោះអ្វីដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងមកហ្នឹងជាសាសនារបៀបហ្នឹងឬមិនមែនទេអញ្ចឹងយើងអាចឆ្លើយថាព្រះធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងមិនមែនជាសាសនាទេអ្វីដែលព្រះអង្គត្រាស់មកមានតែពីរគត់គឺធម៌និងវិន័យហៅពីរអញ្ចឹងប៉ុន្តែនៅក្នុងហ្នឹងព្រះអង្គហៅថាសាសនាដែរប៉ុន្តែមិនមែនសាសនាដូចអ្វីដែលយើងធ្លាប់ចេះធ្លាប់ញៀននៅក្នុងអារម្មណ៍ហ្នឹងមកទេអញ្ចឹងដែលអាត្មាថាគេថាហ្នឹងមិនខុសដោយសារអីដោយសារពាក្យសាសនាគឺអង់គ្លេសគេហៅថា binding to God ឬក៏ believe in God បើរបៀបហ្នឹងមិនមែនទេពុទ្ធសាសនាមិនមែនទេប៉ុន្តែដើម្បីកុំឲ្យច្រឡំគេនៅក្នុងភាសាអង់គ្លេសគេឲ្យពាក្យថា Buddhism ដែលយើងប្រែធម្មតាមកថាព្រះពុទ្ធសាសនាហើយបើតាមយោបល់អាត្មាទោះបីយើងហៅក៏វាមិនជាស្អីទេប៉ុន្តែសំខាន់យើងយល់អត្ថន័យហើយពាក្យសាសនានេះមិនមែនភាសាខ្មែរសុទ្ធហើយក៏មិនមែនជាភាសាដទៃណាដែរគឺភាសាបាលីប្រែបានច្រើនន័យណាស់មិនមែនប្រែថាជំនឿមិនមែនប្រែថាការគោរពការបូជាដូចតាមលទ្ធិសាសនាផ្សេងតែមួយមុខដូចដែលយើងចេះហ្នឹងទេសាសនានេះណាអាចប្រែថាបណ្ដាំឬក៏ពាក្យទូនមានឬក៏ពាក្យព្រានប្រដៅការបង្កប់បញ្ជាឬក៏ដំណឹងឬក៏សម្បត្តិឬក៏ពាក្យប្រកាសពាក្យប្រាប់ឬក៏ពាក្យសម្ដែងថ្លែងប្រាប់ពីរឿងអ្វីមួយប្រែថាការបង្រៀនមានន័យច្រើនចឹងពាក្យសាសនាដូចជាភិក្ខុអ្នកបួសដំបូងអីចឹងត្រូវរៀនយកនៅអនុសាសនៈ8អាហ្នឹងហៅអញ្ចឹងតែហ្មងហៅអនុសាសនៈចឹងហ្មងបើមិនហៅអនុសាសនៈហៅអីជាមេរៀនដំបូងជាការអប់រំដំបូងចឹងហើយអនុសាសនៈ8ហ្នឹងវាមិនមែនសាសនាដូចយើងនិយាយនោះទេគឺជារបៀបនៃការវឹកហាត់កាយវិការសម្រាប់អ្នកបួសថ្មីចឹងយើងហៅថាអនុសាសនៈហើយមុនពេលដែលព្រះអង្គបរិនិព្វានទៅព្រះអង្គទ្រង់ហៅនៅមេរៀនដែលសម្រាប់ប្រតិបត្តិហ្នឹងហៅថាជាសាសនៈព្រហ្មចរិយៈតាមពិតធម៌ហ្នឹងហៅដោយខ្លីហៅថាព្រហ្មចរិយៈមានន័យថាធម៌ដែលគួរតែប្រព្រឹត្តដែលគួរដល់ការប្រព្រឹត្តដើម្បីចេញចាក់ទុកមានសតិប្បដ្ឋាន4មានសម្មាប្រធាន4មានឥន្ទ្រី5ពលៈ5ពោឆង្គៈ7អរិយមគ្គប្រកបដោយអង្គ8ប្រការប៉ុន្តែហៅភ្ជាប់មកហៅថាសាសនៈព្រហ្មចរិយៈ
mấy bạn hơn chứ cứ chỉ brahmacharya đãព្រះអង្គសម្ដែងហើយដែលព្រះអង្គបានប្រកាសហើយអញ្ចឹងសាសនៈកន្លែងហ្នឹងប្រែថាប្រកាសមានន័យថាព្រហ្មចរិយធម៌ដែលតថាគតបានប្រកាសហើយណាបានសម្ដែងហើយបានប្រកាសប្រាប់ហើយហ្នឹងអញ្ចឹងអាសាសនៈកន្លែងហ្នឹងមិនមែនប្រែថាបដៅទេគឺជាការប្រកាសជាការសម្ដែងឃើញទេសម្ដែងឡើងនៅអីគឺសម្ដែងឡើងនៅព្រហ្មចរិយធម៌ហើយវាយើងយល់ថាអ្វីដែលព្រះអង្គសម្ដែងមកមិនមែនជាសាសនានោះមានតោះអីព្រោះយើងយល់តែមកជ្រុងថាពាក្យសាសនាប្រែតែជឿប្រែថាបដៅហើយមួយយ៉ាងទៀតសាសនាដែលប្រែថាពាក្យទូនមានព្រានបដៅហ្នឹងក៏អាចប្រើនៅក្នុងពុទ្ធសាសនាបានថងម៉េចពីព្រោះអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងមកមិនមែនមានត្រឹមតែមេរៀននៃការត្រាស់ដឹងទេមានវិន័យផងមានរបៀបផងមានពាក្យបដៅទៀតដូចជាវិន័យចឹងភិក្ខុសាមណេរណាមួយធ្វើអ្វីមិនសមរម្យព្រះអង្គហៅមកបដៅហ្នឹងដូចជាភិក្ខុលោករំអញ្ចឹងពីមុនមកមានពាក្យហ្នឹងណាមេរៀននៃការត្រាស់ដឹងព្រះអង្គសម្ដែងវារួចស្រេចទៅហើយអរិយសច្ចធម៌4នោះប៉ុន្តែអត់តាន់មានភិក្ខុធ្វើខុសដល់តែភិក្ខុធ្វើខុសព្រះអង្គហៅមកបដៅមនាលមោខៈបរោះអំពើដែលអ្នកឯងធ្វើនេះវាមិនសមគួរឡើយមិនធ្វើឲ្យអ្នកដតីនឹងជ្រះថ្លាកាន់តែជ្រះថ្លាឬក៏ធ្វើឲ្យអ្នកមិនតាន់ជ្រះថ្លាទេផ្ទុយទៅវិញធ្វើឲ្យគេអស់ជ្រះថ្លាហើយបានព្រះអង្គបញ្ញត្តិសិក្ខាបទនឹងឡើងថាចាប់ពីថ្ងៃនេះទៅភិក្ខុណារំភិក្ខុណាសំដែងកាយវិការដូចជាអ្នកលបាំអីជាដើមហ្នឹងត្រូវអាបត្តិដាក់ទោសចឹងទៅអាហ្នឹងមិនបដៅហ្នឹងចាត់ចូលនៅក្នុងវិន័យមិនមែនមេរៀនត្រាស់ដឹងទេណាអញ្ចឹងបានយើងមិនអាចឲ្យខុសទាំងស្រុងឲ្យត្រូវទាំងស្រុងអីយ៉ាងណាទេអាស្រ័យទៅលើអ្នកនិយាយនឹងយល់ថាម៉េចអញ្ចឹងអាត្មាឆ្លើយសរុបទៅចុះថាបើយល់ថាសាសនាសំដៅដល់ជំនឿការបន់ស្រន់ការបួងសួងការអង្វរកទៅតាមបង្គាប់បញ្ជារបស់អាទិទេពអានឹងមិនគួរហៅអ្វីដែលព្រះអង្គសម្ដែងមកថាជាសាសនាទេហៅចឹងអត់ត្រូវទេហ្មងហៅអត់ត្រូវពីព្រោះពាក្យថាសាសនាដែលគេធ្លាប់ប្រើនោះវាអត់មានសិទ្ធិសម្រេចនៅលើយើងទេគឺសិទ្ធិសម្រេចនៅលើអាទិទេពយើងគឺត្រូវតែជឿជាក់ហើយនឹងគោរពតែប៉ុណ្្នឹងឯងហ្នឹងពាក្យសាសនាដែលគេធ្លាប់ប្រើតែអ្វីដែលព្រះអង្គសម្ដែងមកអត់ទេគឺត្រូវមកដោយសទ្ធាហើយនឹងមានបញ្ញាហ្នឹងអាស្មាមិនជាឆ្លើយអីច្រើនហើយក៏មិនទៅបដិសេធអ្នកណាឬក៏យ៉ាងម៉េចទេព្រោះថាពាក្យហ្នឹងវាមិនមែនពាក្យខ្មែរណាពាក្យថាសាសនាប៉ុន្តែដោយសារយើងប្រែជាប់តាមពីបរទេសមកពាក្យ religion ហ្នឹងធ្វើឲ្យយើងយល់ច្រឡំថាពុទ្ធសាសនាជាសាសនាឬទេហ្នឹងហើយអញ្ចឹងខ្មែរឆ្លើយថាបើនិយាយដល់សាសនាដែលគេធ្លាប់គោរពជឿតាមរបៀបនៃសាសនាដទៃហ្នឹងពុទ្ធសាសនាហ្នឹងមិនមែនខុសគេទាំងស្រុងហ្មងព្រោះព្រះអង្គសម្ដែងឲ្យយើងមានសទ្ធានិងបញ្ញាហ្នឹងគិតពិចារណាចម្រើនឲ្យពិសោធន៍ដោយខ្លួនឯងជាមេគានៃការប្រតិបត្តិដើម្បីរួចចាកទុក្ខអញ្ចឹងមិនខុសទេអ្នកដែលថាអ្វីដែលព្រះអង្គសម្ដែងមកព្រះសម្មាសម្ពុទ្ធប្រកាសឡើងហ្នឹងមិនមែនជាសាសនាស្មើថាត្រូវគឺត្រូវដែលគេយល់ថាសាសនាគឺសម្រេចនៅលើអាទិទេពឬក៏នៅលើជំនឿដែលអ្នកកាន់គ្មានសិទ្ធិនឹងបដិសេធគ្មានសិទ្ធិនឹងប្រកែកគ្មានសិទ្ធិនឹងតវ៉ាទេគឺត្រូវតែជឿត្រូវតែគោរពនេះសាសនាដែលគេធ្លាប់ប្រើហើយដល់នៅក្នុងពុទ្ធសាសនាមានណាទោះបីវិន័យនឹងក៏ដោយស្អីក៏ដោយយើងមានឧបនិស្ស័យបួសហើយទៅសឹកក៏សឹកទៅមានស្អីគឺវិជាធិបតេយ្យពេញទីហើយនៅក្នុងពុទ្ធសាសនានេះស្រេចលើយើងអ្នកជ្រើសរើសឲ្យសិទ្ធិសេរីភាពហើយបាបហ្នឹងក៏ព្រះអង្គអត់មានមកទទួលធានាខុសត្រូវទេដូចជាវីរៈបរោះអ្នកប្រាប់ផ្លូវនឹងផ្លូវនេះវាដើរទៅរកសេចក្តីទុក្ខផ្លូវនេះវាដើរទៅរកមីនយើងដើរខ្លួនយើងតែបើព្រះអង្គប្រាប់ថាមីននៅតែដើរជន់មិនមានដាច់ជើងព្រះអង្គណាដាច់ជើងយើងហ្នឹងផ្លូវទៅរកសេចក្តីសុខហ្នឹងក៏ព្រះអង្គបានបង្ហាញឬក៏បង្ហាញថាដូងហ្នឹងកាប់ទៅមានទឹកនៅពីក្នុងដល់កាប់ទៅមានទឹកផឹកទៅវាឆ្អែតយើងហ្នឹងមានដូចឆ្អែតព្រះអង្គឯណាអត់ទេអញ្ចឹងបើសាសនានេះយើងប្រែថាមេរៀនវិញក៏បានអត់តោះខុសអីទេឬក៏ថាប្រែថាជាពាក្យប្រកាសព្រោះព្រះអង្គត្រាស់ដឹងហើយមេរៀននៃការត្រាស់ដឹងឬក៏មេរៀនសម្រាប់គិតពិចារណាហ្នឹងមិនមែនព្រះអង្គនៅស្ងៀមហើយមេរៀនចូលមកដល់តិចយើងណាដល់តែព្រះអង្គប្រកាសដោយការសម្ដែងធម៌អញ្ចឹងអាការប្រកាសហ្នឹងឯងហៅថាសាសនាគឺការប្រកាសឡើងនៅព្រះធម៌ហ្នឹងឯងអញ្ចឹងសាសនាហ្នឹងប្រែបានច្រើនយ៉ាងហើយបើយើងជាប់ជាមួយនឹងអាពាក្យប្រែមកពី religion ហ្នឹងអាហ្នឹងឆ្លោះគ្នាហើយឆ្លោះគ្នាត្មងអញ្ចឹងបានជា
នៅក្នុងពាក្យមួយអាត្មាឧទាហរណ៍ដូចពាក្យភិក្ខុចឹងភិក្ខុបើយើងយកពាក្យសាមញ្ញធម្មតាភគតិតិភិក្ខុបុគ្គលណាជាអ្នកសុំជាអ្នកបិណ្ឌបាតហៅថាភិក្ខុហើយបើយើងចាំចេះតែពាក្យដែលប្រែមកប៉ុណ្ណឹងហើយយើងថាអញ្ចឹងបុគ្គលណាឲ្យតែចេះសុំហៅថាភិក្ខុអញ្ចឹងហៅអ្នកសុំទានភិក្ខុទាំងអស់ទៅមានន័យច្រើនណាពាក្យភិក្ខុមួយហ្នឹងសាសនាដូចគ្នាអញ្ចឹងសាសនាព្រោះវាជាពាក្យបាលីតែយើងវាជាប់ញៀនពាក្យអាសាសនាយកជំនឿជាធំហ្នឹងបើយើងមិនហ៊ានហៅថាសាសនាហ្នឹងឯងវារឿងនៅតែហ្នឹងភិក្ខុមួយទៀតព្រះអង្គសម្ដែងថាសัพពសោនាមរូបស្មង្យសនដ្ឋិមមេយតាំងអសតាចនសោយតិសវេភិក្ខុឬវិជ្ជតិព្រាមសួរព្រះអង្គថាហើយនេះបានព្រះអង្គហៅសាវកព្រះអង្គថាភិក្ខុចឹងព្រះអង្គអត់ប្រែអញ្ចឹងទៀតទេមានន័យផ្សេងព្រះអង្គថាបុកសេចក្តីប្រកាន់ដោយសពគ្រប់មិនមានដល់បុគ្គលណាណាសេចក្តីប្រកាន់ក្នុងនាមរូបហ្នឹងមិនមានដល់បុគ្គលណាម្យ៉ាងទៀតបុគ្គលណាដែលពេលដែលរបស់ទាំងអស់ហ្នឹងវិនិច្ឆ័យទៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាវិនិច្ឆ័យទៅមិនសោកស្ដាយមិនសោយសោកព្រោះតែថាអូរបស់អញវិនិច្ឆ័យរបស់អញសាបសូន្យហើយទេគឺថាមានការដឹងច្បាស់ថារបស់ត្រូវបែកវាត្រូវតែបែកអញ្ចឹងបុគ្គលនោះតថាគតហៅថាភិក្ខុឃើញទេមានន័យច្រើនដូចពាក្យថាព្រាហ្មណ៍អញ្ចឹងព្រាហ្មណ៍ប្រែបានច្រើនណាភិក្ខុអ្នកបួសហ្នឹងក៏ព្រះអង្គហៅថាព្រាហ្មណ៍ដែរប៉ុន្តែយើងជាប់ពាក្យថាជប់ព្រាហ្មណ៍ហ្នឹងវាទល់តែអ្នកបួសក្នុងព្រហ្មញ្ញសាសនាបណ្ណាព្រាហ្មណ៍ហ្នឹងអត់សូម្បីព្រះអង្គក៏អាចមានឈ្មោះថាព្រាហ្មណ៍ដែរប៉ុន្តែសំដៅទៅលើអត្តន័យនៃការប្រព្រឹត្តដោយអដេញសម្លអញ្ចឹងឬក៏ផ្លែឈើខ្លះស្រុកខ្លះគេហៅផ្សេងស្រុកខ្លះហៅផ្សេងរសជាតិវាដដែលមានស្អីដោយព្រះពុទ្ធសាសនាហ្នឹងអញ្ចឹងដើម្បីកុំឲ្យវាច្រឡំហើយវាងាយស្រួលហៅហ្នឹងទៅចែកវាជាពីរត្មងទៅសាសនាហ្នឹងព្រះពុទ្ធសាសនាហើយនិងពេហិរៈសាសនាលោកចែកអញ្ចឹងព្រះពុទ្ធសាសនាគឺជាការទូនមានជាការបង្រៀនដែលអាត្មាប្រើពាក្យថាទូនមានពាក់ព័ន្ធនឹងវិន័យដល់ការបង្រៀនវាពាក់ព័ន្ធនឹងបញ្យលអត្តន័យប្រសូតហើយនឹងអភិធម្មអត់មានបដៅទេអាហ្នឹងអត់មានបដៅណែត្រូវជឿអញ្ចេះអត់ទេអត់មានអញ្ចឹងទេគឺបញ្យលអត្តន័យហ្មងនេះមានន័យថាម៉េចនេះមានន័យថាម៉េចឃើញទេសពាក្យបង្រៀនហើយដល់ទៅវិន័យបដៅមិនត្រូវធ្វើអញ្ចឹងឃើញទេមិនត្រូវធ្វើអញ្ចឹងហ្នឹងពាក្យណែនាំពាក្យបដៅមានស្អីខុសវាមានទាំងពាក្យបង្រៀនវាមានទាំងពាក្យបដៅនោះហ្នឹងធម្មតាគ្រូនោះវាមានអញ្ចឹងវិន័យសាលាក៏មានអញ្ចឹងដែរវាមានទាំងមេរៀនសម្រាប់រៀនវាមានទាំងវិន័យផ្ទៃក្នុងសម្រាប់សាលាយើងចូលទៅសាលាហ្នឹងអត់មានទៅរកហេតុផលអីមិនសាលាដាក់ច្បាប់អញ្ចឹងអាហ្នឹងគេដាក់បំរាមអញ្ចឹងតែហ្មងបង្កើតជាច្បាប់អញ្ចឹងតែហ្មងដូចយើងចូលមកកាន់ពុទ្ធសាសនាអញ្ចឹងthấyបិទថាលក្ខណៈសំខាន់គឺអរិយសច្ចធម៌ហ្នឹងហើយប៉ុន្តែបើយើងចង់បួសត្រូវតែគោរពវិន័យត្រូវតែគោរពលក្ខខណ្ឌត្រូវតែគោរពអ្វីដែលព្រះអង្គណែនាំមកនឹងតែម្ដងជាឱវាទជាវិន័យអត់មានហេតុផលទេសំខាន់ផ្លូវចិត្តនោះតាខ្ញុំមានប្រពន្ធក៏បានស្អីក៏បានស៊ីបាយល្ងាចក៏បានអីក៏បានដែរមានទៅបាបអីខ្ញុំមានទៅលួចគេណាយើងមកប្រឆាំងអញ្ចឹងមិនវិន័យអត់មានរឿងប្រឆាំងទេហ្នឹងអញ្ចឹងអានឹងបើមិនមែនជាពាក្យទូនមានព្រាមបដៅអានឹងជាស្អីជាច្បាប់ជាវិន័យជាខោបញ្ញត្តិណាប៉ុន្តែដល់មានរបៀបរៀបរយផ្នែកកាយវិចារនឹងហើយបានចូលទៅរៀនមេរៀននៅក្នុងប្រសូតដែលជ្រៅដោយអត្តហើយអភិធម្មជ្រៅដោយសភាវៈអញ្ចឹងការជ្រៅដោយអត្តនិងសភាវៈនេះមិនមែនបដៅឲ្យយល់ទេគឺបញ្យល់ឲ្យយល់ហ្នឹងជាមេរៀនប្រសូតហើយនិងអភិធម្មមិនមែនពាក្យបដៅទេប៉ុន្តែព្រះអង្គហៅថាសាសនៈដែរហើយសាសនៈហ្នឹងប្រែថាម៉េចគឺធម៌ដែលព្រះអង្គប្រកាសសាសនៈកន្លែងហ្នឹងប្រែថាប្រកាសមិនមែនប្រែថាបដៅទេប្រកាសឡើងឧទានឡើងឃើញទេសាសនៈព្រហ្មចរិយធម៌មានន័យថាធម៌ដែលគួរក៏បីដល់ការប្រព្រឹត្តហ្នឹងដែលព្រះអង្គប្រកាសឡើងហើយសម្ដែងឡើងហើយមិនមែនបដៅឡើងហើយទេអញ្ចឹងសាសនៈនោះវាប្រែបានច្រើនយ៉ាងអញ្ចឹងណាហើយបើយើងជាប់ពាក្យថាសាសនាជាលទ្ធិសាសនាជាជំនឿចេះតែមួយម៉ាត់ហ្នឹងវាអញ្ចឹងហើយឆ្លោះគ្នាមិនជាប់ទេអញ្ចឹងបានជាអ្នកសន្តានាសង្គាយនាធម៌វិន័យនេះអ្នកត្រឹមតែយល់ត្រាស់ដឹងសច្ចធម៌ជាព្រះអរហន្តធម្មតាលោកអត់យល់ទេដល់តែមានបដិសម្បទាចេះអក្ខរៈចេះភាសានិរុត្តៈគឺភាសាទៀតទៅចងគ្រាកជាមេរៀនទុកបានពីព្រោះមេរៀនហ្នឹងវាត្រូវមានភាសាសម្រាប់ចងគ្រាកវាទុកកណ្ដសេពីការយល់ដឹងពីការឃើញធម៌ប៉ុណ្ណឹងយកមកដាក់អត់បានទេវាត្រូវមានរបៀបនៃការសរសេរត្រូវចេះពីអក្ខរៈត្រូវចេះពីអត្តន័យនិងព្យញ្ជនៈហើយវាជ្រៅដោយអត្តគេប្រសូតដោយពាក្យមួយត្រូវបញ្យល់អត្តសេចក្តីថាម៉េចហើយអភិធម្មត្រូវជ្រៅដោយសភាវៈអញ្ចឹងបើវាជ្រៅដោយអត្តសេចក្តីហើយនឹងជ្រៅដោយសភាវៈគ្មានបដៅឲ្យយល់កើតទេគឺមានតែការបង្រៀនប៉ុន្តែព្រះវិន័យអាចនិយាយថាជាការណែនាំជាពាក្យទូនមានជាពាក្យព្រានបដៅបានអាហ្នឹងអញ្ចឹងនៅក្នុងពុទ្ធសាសនានេះវាមានទាំងធម៌មានទាំងវិន័យហើយសាសនាដែលយើងប្រើក្នុងពុទ្ធសាសនានេះមិនមែនប្រែតែពាក្យព្រានបដៅទាំងអស់ទេប្រែថាពាក្យទូនមានខ្លះចំពោះព្រះវិន័យហើយប្រើ
ថាជាពាក្យប្រកាសឡើងចំពោះព្រះសូត្រនិងព្រះអភិធម្មជាការបង្រៀនឡើងជាការសម្ដែងឡើងជាការប្រកាសឡើងមិនមែនប្រែងាប់កាលាដោយពាក្យ religion ទេអត់ទេមិនចឹងទេប៉ុន្តែអាត្មាមិនថានរណាថាខុសទេដោយគាត់ថាពុទ្ធសាសនាមិនមែនជាសាសនាដោយសារយកតាមពាក្យអង់គ្លេសដែលប្រែថាជំនឿនោះអាហ្នឹងវាមិនមែនហើយហើយនៃមួយយ៉ាងទៀតដែលយើងចិត្តទុកថាជាសាសនាមកពីយើងមានរបៀបមានអ្នកបួសវាមានភេទអ្នកបួសបើវាមានតែមេរៀនសម្រាប់វឹកហាត់ផ្លូវចិត្តសុទ្ធវាមានពាក្យប៉ុនអីការបួសរឿងខាងក្រៅតាបួសគឺរឿងរបៀបខាងក្រៅពាក្យស្បង់ពាក្យជីវរកោសក់មានកោចិត្តណាអាហ្នឹងវាជារបៀបខាងក្រៅចឹងហើយបានមិនដឹងថាយើងទៅរកពាក្យអីណាថាបានគឺជាអ្នកកាន់ព្រះពុទ្ធសាសនាជាបុឌ្ឍចឹងទៅមានអីទៅខុសទាស់អីហៅអញ្ចឹងសំខាន់គឺយើងប្រព្រឹត្តយ៉ាងម៉េចឯនោះទេយើងយល់យ៉ាងម៉េចនោះទេសម្លហ្នឹងមិនសំខាន់ហៅថាម៉េចទេមែនតើទៅសំខាន់វាឆ្ងាញ់អត់ទោះបីដាក់ឈ្មោះឆ្ងាញ់ប៉ុន្តែថាស្លវាអត់គ្រប់គ្រឿងនៅតែអត់ឆ្ងាញ់អញ្ចឹងនឹងអញ្ចឹងនៅក្នុងព្រះវិន័យអត់មានពាក្យតវ៉ាគឺតែយើងអាចមានការបដិសេធបានឧទាហរណ៍ថាយើងបួសមិនបានទេយើងសឹកទៅមានអីមានសឹកទៅវិញធ្លាក់នរកអីណាសារសិល5អញ្ចឹងយើងគិតទេសារមិនបានទេឈប់សារឈប់ទៅវាមិនមែនធ្លាក់នរកដោយសារមុនដោយសារហ្នឹងឯណាវាធ្លាក់នរកដោយសារបាបកម្មយើងសម្លាប់គេតាទេអត់សម្លាប់សត្វឬក៏លួចទ្រព្យគេអូមកពីខ្ញុំអត់រសាសិលមិនធ្លាក់នរកមិនមែនទេមកពីយើងសម្លាប់ហ្នឹងព្រោះការដែលយើងតាំងចិត្តថារសាគឺយើងអត់សម្លាប់អត់លួចដល់ទៅពេលយើងឈប់រសាសិលយើងទៅសម្លាប់យើងទៅលួចអាហ្នឹងធ្លាក់នរកយើងសួរថាទៅធ្លាក់នៅដោយសារដាច់សិលឬដោយសារសម្លាប់តាដូចបួសចឹងមិនមែនបួសឲ្យឡើងឋានសួគ៌ណាវាទល់តែប្រព្រឹត្តល្អហ្នឹងមកទៅបានហើយវាធ្វើមិនកើតទេសឹកទៅមានស្អីទេមិនមែនសឹកធ្លាក់នរកណាសឹកទៅធ្វើចោលអាហ្នឹងមិនធ្លាក់នរកហ្នឹងអញ្ចឹងវានៅតែលើអំពើកម្មខ្លួនឯងដដែលហ្នឹងឯងប៉ុន្តែចំពោះប្រសូតនិងអភិធម្មវិញមិនបាច់សម្គាល់លើការស្លៀកពាក់ឬក៏របៀបរៀបរយអីទេគឺថាឲ្យតែយល់លោកសំដែងថាវិន័យវាជ្រៅដោយកិច្ចនៃការបដិបត្តិហ្នឹងដល់ទៅប្រសូតជ្រៅដោយអត្តហ្នឹងគឺថាសេចក្តីនៃពាក្យនីមួយណាទេហៅដូចជាមโนពពាំងកមេអញ្ចឹងមានន័យថាម៉េចហ្នឹងលោកត្រូវបញ្យល់ឲ្យយើងយល់ហ្នឹងអានេះមានមកបង្ខំមកបញ្ជាអីឬក៏ទូរាំងកម្មាំងហ្នឹងធម្មជាតិចិត្តហ្នឹងជាធម្មជាតិដែលត្រាច់ទៅកាន់ទីឆ្ងាយបានហើយលោកបញ្យល់ថាម៉េចពាក្យតែត្រាច់ទៅកាន់ទីឆ្ងាយវាមិនមែនមានន័យថាចេញពីខ្លួនយើងទៅឆ្ងាយទេមានន័យថាវាដឹងអារម្មណ៍ឆ្ងាយវាគិតបានរឿងឆ្ងាយយើងគិតនៅពេញគិតនៅអាមេរិកក៏គិតចិត្តគិតចឹងទៅប៉ុន្តែវាមិនដែលចេញពីខ្លួនយើងទេនេះអាការបញ្យល់ដោយអត្ថសេចក្តីឲ្យយើងយល់នេះអានេះមិនបដៅមិនបដៅឲ្យយល់មិនកើតមិនបដៅទេហ្នឹងគឺជាការបង្រៀនជាការបញ្យល់ជាការប្រកាសនៅអត្តន័យហ្នឹងហើយអភិធម្មជ្រៅដោយសភាវៈហើយយកស្អីទៅឃើញសភាវៈមិនអាចភ្នែកយើងមើលឃើញវាទល់តែបញ្ញាបានឃើញសភាវៈបានហើយបញ្ញាវាកើតដោយសារអីដោយសារស្ដាប់ដោយសារសិក្សារៀនសូត្រគិតពិចារណានិងចម្រើនវិបស្សនាហើយរបៀបនៃការចម្រើនវិបស្សនាដើម្បីឃើញសច្ចធម៌ទៅបដៅឲ្យឃើញមិនហើយត្រូវឃើញនេះវិញ្ចេទៅបដៅមិនបើមើលភ្នែកឃើញហ្នឹងវាទល់តែការបញ្យល់វិធីនៃការបដិបត្តិហើយក៏ប្រព្រឹត្តពិសោធន៍ដោយខ្លួនឯងហ្នឹងអញ្ចឹងប៉ុន្តែមេរៀនទាំងអស់ហ្នឹងដំបូងឡើយវាជាបរិយ័តហើយបរិយ័តហ្នឹងស្អីវាអាស្រ័យសាសនាទៅស្អីគឺការប្រកាសឡើងអញ្ចឹងការសម្ដែងឡើងបើអត់មានការសម្ដែងធ្វើមកយើងឮធ្វើមកយើងដឹងអានេះនៅក្នុងន័យនេះដែលថាហៅថាសាសនាវាអត់ខុសទេហើយសរុបមកវិញបើនិយាយពីសាសនាបែបជាលទ្ធិមានជំនឿនឹងជាហេតុជាឫសគល់នោះអាហ្នឹងមិនមែនទេតែបើថាយើងប្រែថាសាសនានេះប្រែថាជាការប្រកាសជាការសម្ដែងអាហ្នឹងហៅបានមិនជាតខុសអីទេ